ទូរទស្សន៍នេះជួនជាទីគោរពឧបនាយករដ្ឋមន្ត្រីអាដាមជាសុផារ៉ាជួបសំណេះសំណាលជាមួយនឹងមន្ត្រីរាជការយុវជនក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ នៅទីស្តីការក្រសួងឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានអញ្ជើញចាក់អធិបតីក្នុងពិធីសំណេះសំណាលជាមួយមន្ត្រីរាជការជាយុវជនក្រមអាវាតក្រសួងចំនួន 202នាក់ក្នុងពេលជួបសំណេះសំណាលនោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសុផារ៉ាបានឲ្យដឹងថាការជួបជុំគ្នានៅពេលនេះគឺក្នុងគោលបំណងដើម្បីណែនាំនិងផ្សព្វផ្សាយដល់មន្ត្រីរាជការជាយុវជនក្រមអាវាតក្រសួង ឲ្យចូលរួមពង្រឹងការអនុវត្តផែនការយុទ្ធសាស្ត្ររបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់សម្រាប់យុវជនឆ្នាំ 2021-2023 ដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីរួមនឹងថ្នាក់ដឹកនាំក្រសួងបានផ្តល់ការគាំទ្រចំពោះផែនការយុទ្ធសាស្ត្រអភិវឌ្ឍរបស់ក្រសួងសម្រាប់យុវជនក្នុងរយៈពេល 3 ឆ្នាំនេះផងដែរជារួមការងាររបស់យុវជនក្រោមអាវាតក្រសួងបានដើរតួនាទីយ៉ាងសំខាន់ដែលជំរុញឲ្យក្រសួងកាន់តែមានសកម្មភាពល្អប្រសើរ ក្នុងការអនុវត្តនូវគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនឌីយុរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសុផារ៉ាបានបញ្ជាក់ថាបច្ចុប្បន្នព្រះរាជាណាចក្រកម្ពុជាកំពុងមានការរីកចម្រើនលើគ្រប់វិស័យបើទោះបីជាប្រឈមនឹងហានិភ័យនៃវិបត្តិជំងឺ កូវីដ-19យ៉ាងណាក្តីហើយភាពរីកចម្រើននេះបានទទួលការសាទរពីប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋាន លើកឡើងតែក្រុមអគតិមួយចំនួនដែលមិនសាទរឬមិនគាំទ្រចំពោះសមិទ្ធផលដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានកសាងឡើងមកដោយលំបាកនិងមានការអភិវឌ្ឍមកទល់សពថ្ងៃនេះឡើយប៉ុន្តែបែរជាខំរិះរកវិធីសាស្ត្របង្កបញ្ហាដើម្បីរាំងស្ទះដល់ដំណើរការអភិវឌ្ឍរីកចម្រើនរបស់ប្រទេសជាតិនិងសុខសន្តិភាពស្ថិរភាពនយោបាយទៅវិញ ប៉ុន្តែទោះជាយ៉ាងណាក្តីយើងទាំងអស់គ្នាមិនថយក្រោយហើយនឹងខិតខំប្រឹងប្រែងបោះជំហានទៅមុខសម្រាប់ជំរុញការអភិវឌ្ឍជាតិនិងស្ថិរភាពក្នុងទូនាទីជាគណៈបកដែលកំពុងកាន់អំណាចឯកឧត្តមបន្ថែមថាក្រុមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលមានគោលនយោបាយយុទ្ធសាស្ត្រដ៏ត្រឹមត្រូវច្បាស់លាស់ក្នុងការពុះពារឆ្លងកាត់គ្រប់ឧបសគ្គនោះ បានធ្វើឲ្យកម្ពុជាទទួលបាននូវជ័យជំនះលើគ្រប់កលៈទេសៈនិងទប់ស្កាត់បានរាល់ឧបាយកលរបស់ជនអាកតិដែលមានបំណងរារាំងដល់ការអភិវឌ្ឍជាតិព្រមទាំងបាននាំនាវាកម្ពុជាឆ្ពោះទៅកាន់វឌ្ឍនភាពនិងភាពសុខសាន្តជូនប្រជាពលរដ្ឋបានយ៉ាងពិតប្រាកដផងដែរ លោកអ្នកនាងជាទីមេត្រីព័ត៌មានដែលក្រុមការងារទទួលបានពីខេត្តកំពង់ឆ្នាំងទេសរដ្ឋមន្ត្រីអាយុដំត្រាំអ៊ីវទឹកបានអញ្ជើញបើវេទិកាសាធារណៈលើកទី1ឆ្នាំ2026របស់ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានដើម្បីត្រួតពិនិត្យនិងគាំទ្រការអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចាក់ទៅកោនដំណាក់កាលទី4របស់រាជរដ្ឋាភិបាលកម្ពុជាបានប្រពន្ធធ្វើនាវត្តគិរីសុវណ្ណស្ថិតក្នុងឃុំត្រងើលស្រុកកំពង់លែងខេត្តកំពង
ំពីលទ្ធផលការងារសំខាន់សំខាន់របស់ក្រមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកកំពង់លែងរយៈពេល1ឆ្នាំក្នុងឆ្នាំ2020រួចមកមានមតិសំណេះសំណាលឯកឧត្តមទេសរដ្ឋធម្មត្រីត្រាំអ៊ីទឹកបានមានប្រសាសន៍ថាក្រមការងារថ្នាក់ជាតិមានទូនាទីលើកកម្ពស់ការដឹកនាំសម្របសម្រួលគាំទ្រដល់រដ្ឋបាលថ្នាក់ក្រមជាតិក្នុងការលើកកម្ពស់ការផ្តល់សេវាការអភិវឌ្ឍមូលដ្ឋានការដោះស្រាយបញ្ហានានាដើម្បីប្រជាពលរដ្ឋនៅមូលដ្ឋាននៅក្នុងឱកាសនេះឯកឧត្តមប្រធានក្រមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកកំពង់លែងបានមានប្រសាសន៍បញ្ជាក់ថាក្នុងការអនុវត្តការងារក្រមការងារពុំមានទូនាទីឬសិទ្ធិសម្រាប់កិច្ចការជំនួសក្រសួងស្ថាប័ននានាឡើយទន្ទឹមនឹងនេះក្រមការងារពុំមានទូនាទីចាត់ចែងកិច្ចការជំនួសរដ្ឋបាលថ្នាក់ក្រមជាតិនិងអាជ្ញាធរមានសមត្ថកិច្ចឡើយ
ក្រមការងារត្រូវដឹកនាំជំរុញដល់រដ្ឋបាលថ្នាក់ក្រោមជាតិមន្ទីរអង្គភាពជំនាញនានាឲ្យលើកកម្ពស់ក្នុងការបំពេញការងារស្របតាមទូនាទីភារកិច្ចនិងការទទួលខុសត្រូវដែលបានកំណត់ក្នុងករណីដែលមានបញ្ហាប្រឈមដែលមិនអាចដោះស្រាយបានក្រមការងារត្រូវជំរុញឲ្យក្រសួងស្ថាប័នពាក់ព័ន្ធធ្វើការដោះស្រាយនិងធ្វើការតាមដានត្រួតពិនិត្យអំពីលទ្ធផលនៃការដោះស្រាយដើម្បីរាយការណ៍ជូនរាជរដ្ឋាភិបាលនៅក្នុងវេទិកាសាធារណៈនេះអាជ្ញាធរដែនដីនិងបងប្អូនប្រជាពលរដ្ឋមកពី3ឃុំរួមមានឃុំស្វាយរំពាឃុំត្រងិលនិងឃុំពោបានលើកឡើងអំពីបញ្ហាផ្ទាល់ខ្លួននិងបញ្ហាប្រឈមនៅក្នុងមូលដ្ឋានរួមនឹងសំណុំពរសរុបចំនួន6ជូនអង្គវេទិកាសាធារណៈដើម្បីជួយបំភ្លឺនិងដោះស្រាយភ្លាមៗនៅនឹងកន្លែងនៅក្នុងឱកាសនេះដែរឯកឧត្តមត្រាំអ៊ីទឹកប្រធានក្រុមការងារនិងក្រុមការងារទាំងអស់ក៏បានធ្វើការដោះស្រាយនៅសំណួរនិងសំណុំពរចំនួន6របស់អាជ្ញាធរនិងបងប្អូនប្រជាពលរដ្ឋមកពី3ឃុំរួមមានឃុំស្វាយរំពាឃុំត្រងិលនិងឃុំពោដែលបានលើកឡើងជាបន្តបន្ទាប់នៅក្នុងអង្គវេទិកាសាធារណៈដើម្បីឆ្លើយតបទៅនឹងកង្វល់ទុកលំបាកនិងសេចក្តីត្រូវការរបស់អាជ្ញាធរនិងបងប្អូនប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាអ្នកសនិកជនជាទីគោរពអាដាមជាចន្ទតស្នើឲ្យថ្នាក់ដឹកនាំមន្ត្រីស្រុកនិងឃុំបន្តរួមគ្នាពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់និងទប់ស្កាត់គ្រឿងញៀនឯកឧត្តមជាចន្ទតបានស្នើឲ្យថ្នាក់ដឹកនាំមន្ត្រីថ្នាក់ស្រុកនិងឃុំទូទាំងស្រុកសន្ទុកឲ្យបន្តរួមគ្នាពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់សង្គមឲ្យបានល្អពិសេសការទប់ស្កាត់និងការលុបបំបាត់គ្រឿងញៀននៅតាមមូលដ្ឋានដើម្បីរួមចំណែកធ្វើឲ្យការអនុវត្តផែនការភូមិឃុំមានសុវត្ថិភាពទទួលបានប្រសិទ្ធភាពខ្ពស់និងផ្ដល់ភាពកក់ក្ដៅដល់ការរស់នៅរបស់ប្រជាជនការស្នើរបស់ឯកឧត្តមជាចន្ទោទេសាភិបាលធនាគារជាតិនៃកម្ពុជានិងជាប្រធានក្រុមការងារថ្នាក់ជាតិចោះជួយស្រុកសន្ទុកបានធ្វើឡើងក្នុងឱកាសដែលឯកឧត្តមអញ្ជើញជាអធិបតីភាពក្នុងការផ្សព្វផ្សាយជូនអាជ្ញាធរដែនដីនិងមន្ត្រីរាជការក្នុងស្រុកសន្ទុកខេត្តកំពង់ធំនៅក្នុងឱកាសនោះដែរអាយដាមជាចន្ទោក៏បានជំរុញឲ្យមានការពង្រឹងការកសាងកម្លាំងយុវជនដែលជាអ្នកបន្តវេនផងដែរក្នុងនោះត្រូវផ្ដល់អាទិភាពដល់កម្លាំងយុវជនជាស្ត្រីជាមួយគ្នានេះដែរអាយដាមបាននាំលើការក្រានរំលឹកឲ្យបន្តរួមសាមគ្គីគ្នាថែរក្សាស្ថិរភាពនយោបាយសន្តិភាពនិងបន្តរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចឲ្យបានល្អហើយត្រូវបង្កើនការបន្តការប្រុងប្រយ័ត្ននិងប្រឆាំងដាច់ខាតរាល់ការអបាយកលណាដែលពនពងបំផ្លាញសមត្ថផលដែលប្រជាជននិងរដ្ឋាភិបាលបានខិតខំកសាងយ៉ាងលំបាកនេះពេលកន្លងមកនេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយឯកឧត្តមជាចន្ទោបានបញ្ជាក់ដែរថាទោះបីយើងមានកម្លាំងបន្តវេននិងមន្ត្រីល្អល្អយ៉ាងណាក៏ដោយតែបើខ្វះការសាមគ្គីនិងការឯកភាពគ្នានោះយើងមិនអាចសម្រេចបានជោគជ័យនៅការងារនិងទិសដៅសំខាន់សំខាន់នឹងភាពរងមមរបស់គណៈបកបានឡើយដូចនេះដើម្បីសម្រេចឲ្យបាននូវផែនការនិងទិសដៅចម្បងរបស់គណៈបកដែលកំពុងដឹកនាំដោយរាជរដ្ឋាភិបាលឲ្យបានជោគជ័យនោះកត្តាសំខាន់ត្រូវបន្តយកចិត្តទុកដាក់មុនគេនោះគឺការសាមគ្គីភាពគុណធម៌និងវិន័យនៅក្នុងឱកាសនោះដែរអាដាមជាចន្ទោបានស្នើឲ្យមន្ត្រីបកតាមមូលដ្ឋានទាំងអស់ឲ្យបន្តយកចិត្តទុកដាក់ក្នុងការទប់ស្កាត់ការការពារការរីករាលដាលនៃជំងឺ COVID-19 ពិសេសនៅពេលបុណ្យចូលឆ្នាំចិនវៀតណាមកាបុកនេះឲ្យបានដោយត្រូវអនុវត្តឲ្យបានដាច់ខាតតាមប្រសាសន៍អំពីអំណាចដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងការណែនាំរបស់ក្រសួងសុខាភិបាលលោកលោកស្រីប្រិមត្តរដ្ឋសនិកជនជាទីគោរពរដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមឃីវកញ្ញរិទ្ធបានអញ្ជើញចុះជួបសំណេះសំណាលជាមួយមន្ត្រីមានពិការភាពនៃក្រសួងព័ត៌មានជាការផ្សារភ្ជាប់នឹងការរាប់អាននិងចង់ដឹងពីសកម្មភាពការងារទាំងឡាយរបស់បងប្អូនជាជនពិការដែលកំពុងបំពេញកិច្ចការងារក្នុងស្ថាប័នសារព័ត៌មាននៅព្រឹកថ្ងៃទី5ខែកុម្ភៈឆ្នាំ2021ឯកឧត្តមឃីវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងលោកជំទាវទេពរង្សីបានអញ្ជើញជាអធិបតីក្នុងពិធីជួបសំណេះសំណាលជាមួយមន្ត្រីមានពិការភាពក្រសួងព័ត៌មាននាយកស្ដីការក្រសួងព័ត៌មានឯកឧត្តមហ៊ុយសារាវុធរដ្ឋលេខាធិការនិងជាប្រធានក្រុមការងារសកម្មភាពជនពិការក្រសួងព័ត៌មាន
បានធ្វើរបាយការណ៍លើកឡើងពីសកម្មភាពការងាររបស់ក្រុមការងារដែលបានបង្កើតឡើងតាំងពីខែឧសភាឆ្នាំ2015បានធ្វើកិច្ចការមនុស្សធម៌និងសង្គមជាច្រើនក្រោមការដឹកនាំដោយឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធជាប្រធានកិត្តិយសក្រុមការងារសកម្មភាពជនពិការក្រសួងព័ត៌មាននិងលោកជំទាវទាំងនៅរាជធានីនិងតាមបណ្ដាខេត្តក្រៅពីកិច្ចការងារសង្គមនិងមនុស្សធម៌ក្រុមការងារសកម្មភាពជនពិការក្រសួងព័ត៌មានបានធ្វើសកម្មភាពជាមួយនឹងក្រុមប្រឹក្សាសកម្មភាពជនពិការក្នុងការតាក់តែងលិខិតគតិយុត្តនិងអនុវត្តផែនការយុទ្ធសាស្ត្រជាតិស្តីពីពិការភាព 2019-2023 ដំណាក់កាលទី2របស់រាជរដ្ឋាភិបាលផងដែរជាទិដៅការងារបន្តក្រុមការងារបានលើកនៅផែនការជាច្រើនសម្ដៅធ្វើយ៉ាងណាលើកកម្ពស់តម្លៃជនពិការភាពក្នុងវិស័យព័ត៌មាននៅកម្ពុជាលុបបំបាត់ការរើសអើងលើជនមានពិការភាពក៏ដូចជាបន្តចូលរួមក្នុងសកម្មភាពមនុស្សធម៌និងសង្គមរបស់បងប្អូនជនពិការបន្ទាប់ពីឯកឧត្តមគៀមមារិទ្ធិយាអនុរដ្ឋលេខាធិការនិងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារសកម្មភាពជនពិការក្រសួងព័ត៌មានប្រកាសសមាជិកភាពក្រុមការងារដែលបានកែសម្រួលថ្មីរួចមកឯកឧត្តមអែមច័ន្ទមករារដ្ឋលេខាធិការក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានថ្លែងការកោតសរសើរចំពោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធនិងលោកជំទាវដែលប្រឹងប្រែងនិងយកចិត្តទុកដាក់ចំពោះបងប្អូនជនពិការមិនត្រឹមតែជាមន្ត្រីរាជការក្នុងក្រសួងព័ត៌មានប៉ុណ្ណោះទេគឺបានជួយដល់ជនពិការជាច្រើនកន្លែងផ្សេងទៀតដោយបានចំណាយថវិកាយ៉ាងច្រើនដែលជាការផ្ដល់នូវភាពកក់ក្ដៅជូនដល់ជនពិការពិសេសឯកឧត្តមក៏បានចូលរួមធ្វើយ៉ាងណាឲ្យការអនុវត្តច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការអនុវត្តបានយ៉ាងល្អតាក់ទងនឹងការលើកកម្ពស់ជនពិការក្នុងវិស័យព័ត៌មានបានពិនិត្យឃើញថាស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាក៏ដូចជាបណ្ដាទូរទស្សន៍ឯកជនមួយចំនួនទៀតបានបង្កើតឲ្យមានការបកប្រែសញ្ញាភាសាគោសម្រាប់ឲ្យបងប្អូនមានពិការភាពទទួលបានព័ត៌មានគ្រប់គ្រាន់ឯកឧត្តមអែមមករាបានលើកឡើងដែរថាតាមរយៈរបាយការណ៍របស់ក្រសួងផែនការគឺនៅក្នុងប្រទេសកម្ពុជាមានជនពិការកើនពីជាង100,000នាក់មកជិត70,000នាក់ច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការបានបង្ហាញពីនិយមន័យច្បាស់ថាអ្នកដែលមានពិការភាពគឺសំដៅលើអ្នកដែលមានការចុះខ្សោយបាត់បង់ខ្វះខាតនៅសរីរាង្គណាមួយនៃភាពជាមនុស្សហើយដែលបង្កឲ្យមានលក្ខណៈរារាំងឧបសគ្គដែលមិនអាចចូលរួមក្នុងសង្គមបានដូច្នេះហើយចំពោះអ្នកដែលមានជំងឺរ៉ាំរ៉ៃទឹកនោមផ្អែមស្លាប់មួយចម្រៀងខ្លួនធ្លាប់បានវះកាត់ជាដើមនោះគឺចាត់ទុកជាជនពិការដែរហើយប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែនបានលើកទឹកចិត្តឲ្យមានការប្រើប្រាស់ពាក្យជនមានពិការភាពជំនួសឲ្យពាក្យជនពិការដែលពីដើមឡើយជនពិការគេសំដៅលើអ្នកដែលពិការភ្នែកដៃជើងជាដើមឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានលើកឡើងថាជាគោលការណ៍សម្រាប់ក្រសួងស្ថាប័ននីមួយៗតម្រូវឲ្យការប្រឡងជ្រើសរើសជនពិការចូលបំពេញកិច្ចការងារប្រមាណ 2% យ៉ាងតិចសម្រាប់មន្ត្រីរាជការទាំងអស់ហើយសម្រាប់ក្រសួងព័ត៌មានជាការរីករាយដែលមានមន្ត្រីជាជនពិការប្រមាណជាង 3% ដែលកំពុងបំពេញការងារជាមន្ត្រីរាជការហើយបងប្អូនជាជនពិការទាំងអស់ក៏មិនដែលបង្កភាពលំបាកអ្វីនោះដែរមានសកម្មភាពក្នុងការងារជនមានពិការភាពមានតម្លៃនិងមានសមត្ថភាពដូចមនុស្សទូទៅដែលមិនមានពិការភាពដែលនេះជាការយកចិត្តទុកដាក់ពីសំណាក់របស់រដ្ឋាភិបាលឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានកោតសរសើរចំពោះជនមានពិការភាពក្រសួងព័ត៌មានដែលបានខិតខំក្នុងការជួយបំពេញកិច្ចការងារជាមួយមន្ត្រីរាជការទូទៅក្នុងក្របខ័ណ្ឌក្រសួងឯកឧត្តមបានចាត់ទុកថាជនពិការភាពក្នុងក្រសួងព័ត៌មានគឺពិតជាមានសមត្ថភាពពេញលេញក្នុងការបំពេញការងារប្រកបដោយប្រសិទ្ធភាពដោយមន្ត្រីរាជការទូទៅដែលមិនពិការឯកឧត្តមក៏បានថ្លែងអំណរគុណចំពោះឯកឧត្តមលោកជំទាវអស់លោកលោកស្រីជាថ្នាក់ដឹកនាំក្រសួងព័ត៌មាននិងសប្បុរសជននានាដែលបានជួយបឋមគាំទ្រដល់សកម្មភាពមនុស្សធម៌និងការងារសង្គមជួយដល់ប្រជាពលរដ្ឋក្រីក្រកុមារកំព្រានិងការជួយដល់ជនពិការភាពបានយ៉ាងទូលំទូលាយហើយតាមរយៈនេះឯកឧត្តមរដ្ឋមន្ត្រីសង្ឃឹមថានឹងមានការបន្តចូលរួមក្នុងកិច្ចការងារនេះបន្តទៅមុខទៀតជាពិសេសការចូលរួមលើកកម្ពស់សិទ្ធិនិងតម្លៃដល់បងប្អូនជនពិការនៅគ្រប់វិស័យទាំងអស់នៅកម្ពុជានៅក្នុងឱកាសនៃពិធីនោះដែរលោកសានសារ៉ាតមន្ត្រីពិការភាពក្រសួងព័ត៌មានក្នុងនាមមន្ត្រីរាជការដែលមានពិការភាពទាំង39នាក់
បានសម្ដែងនូវការអរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធនិងលោកជំទាវរួមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការទាំងអស់នៃក្រសួងបរិមានបានជួយគាំទ្រនិងឲ្យតម្លៃខ្ពស់ចំពោះជនពិការដោយមិនមានការរើសអើងហើយក៏បានកិត្តគូពីសុខទុក្ខលំបាកខ្វះខាតរបស់មន្ត្រីពិការភាពថែមទៀតផងជនពិការក្រសួងបរិមានសរុបនេះឱកាសនេះមានចំនួន39នាក់ស្រី13នាក់ដែលមកពីអគ្គនាយកដ្ឋានទូតជាតិកម្ពុជា7នាក់វិទ្យុជាតិកម្ពុជា3នាក់អគ្គនាយកដ្ឋានរដ្ឋបាលនិងរៃវត្ថុ2នាក់អគ្គនាយកដ្ឋានព័ត៌មាននិងសតទូ2នាក់និងតាមបណ្ដាមន្ត្រីព័ត៌មានខេត្តដោយក្នុងម្នាក់ៗទទួលបានកញ្ចប់អំណោយពីឯកឧត្តមខៀវកញ្ញរិទ្ធនិងលោកជំទាវទេពរង្សីដោយក្នុងម្នាក់ៗថវិកា 50,000 រៀលអង្គរវីតាមីន70គីឡូក្រាមជាមួយនេះរទេះរុញចំនួន2គ្រឿងដែលជាអំណោយរបស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តCBYA ក៏បានប្រគល់ជូនដល់មន្ត្រីពិការជើងចំនួន2រូបនាឱកាសនោះផងដែរឯកឧត្តមជាមហិមប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តប្រសេះហនុនិងឯកឧត្តមនាយឧត្តមស្នេយយុនមីនរដ្ឋលេខាធិការក្រសួងការពារជាតិនិងជាអតីតប្រធានមូលនិធិគុណធម៌បុប្ផាកម្ពុជាប្រចាំខេត្តប្រសេះហនុដឹកនាំមន្ត្រីខេត្តប្រសេះហនុនាំយកថវិការបស់សប្បុរសជនខេត្តប្រសេះហនុចំនួន100លានរៀលមកប្រគល់ជូនមន្ទីរពេទ្យគុណធម៌បុប្ផានៅរាជធានីភ្នំពេញដើម្បីប្រើប្រាស់ក្នុងការជួយពិនិត្យព្យាបាលកុមារកម្ពុជាដែលមានជីវភាពខ្វះខាតឯកឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តប្រសេះហនុបានរំលឹកពីការងារដែលកាលឯកឧត្តមនៅជាអភិបាលខណ្ឌដូនពេញដែលមើលឃើញពីស្ថានភាពលំបាកជាច្រើនរបស់បងប្អូនប្រជាពលរដ្ឋដែលបាននាំកូនកូនមកទទួលការព្យាបាលនៅមន្ទីរពេទ្យគុណធម៌បុប្ផានៅជាជំរករងចាំបង្គន់អនាម័យជាដើមឯកឧត្តមគួចចម្រើនអភិបាលខេត្តបានបន្តថាយោងតាមប្រសាសន៍ណែនាំរបស់សម្ដេចនាយកហ៊ុនសែនក្នុងការបង្កើតមូលនិធិគុណធម៌បុប្ផាកម្ពុជាដើម្បីស្វែងរកមូលនិធិបន្ថែមជួយដល់មន្ទីរពេទ្យគុណធម៌បុប្ផាថ្ងៃនេះឯកឧត្តមក៏បានដឹកនាំប្រតិភូសាលាខេត្តនាំយកថវិកាមូលនិធិត្រួតត្រងគុណធម៌បុប្ផារបស់ខេត្តព្រះសីហនុចំនួន100លានរៀលមកប្រគល់ជូនមន្ទីរពេទ្យគុណធម៌បុប្ផាឯកឧត្តមរស់សិលវ៉ារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានមូលនិធិគុណធម៌បុប្ផាបានសម្ដែងនូវការដឹងគុណនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកម្មការត្រួតត្រងមូលនិធិគុណធម៌បុប្ផាកម្ពុជាប្រចាំខេត្តព្រះសីហនុដែលបានចូលរួមបរិច្ចាគថវិកាចំនួន100លានរៀលជូនមូលនិធិគុណធម៌បុប្ផាកម្ពុជាដែលមានសម្ដេចនាយកហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនជាស្ថាបនិកនិងជាប្រធានកិត្តិយសសម្ដៅធានាចេរភាពនៃកិច្ចដំណើរការរបស់មន្ទីរពេទ្យគុណធម៌បុប្ផាសូមជម្រាបថាមូលនិធិគុណធម៌បុប្ផាកម្ពុជាត្រូវបានបង្កើតឡើងក្រោមគំនិតផ្ដួចផ្ដើមរបស់សម្ដេចនាយកហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនក្នុងទស្សនៈវិស័យកុមារជាអនាគតដ៏ភ្លឺស្វាងរបស់កម្ពុជានៅតែទទួលបានការពិនិត្យនិងព្យាបាលជំងឺដែលឥតគិតថ្លៃនៅមន្ទីរពេទ្យគុណធម៌បុប្ផាទាំង5ទីតាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាតាមរយៈការចូលរួមបរិច្ចាគពីសប្បុរសជននានាទាំងក្នុងនិងក្រៅប្រទេសទរទស្សនិកជនជាទីគោរពយើងងាកមកមើលព័ត៌មានជាបន្តនាយឧត្តមសេនីយ៍សេងយូអៀនអញ្ជើញប្រកាសសមាជិកក្រុមការងារថ្នាក់ជាតិជួយស្រុកឯកភ្នំខេត្តបាត់ដំបងពិធីប្រកាសសមាជិកក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកឯកភ្នំខេត្តបាត់ដំបងនិងកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2020និងលើកទិសដៅការងារសម្រាប់ឆ្នាំ2021បានប្រពៃធ្វើឡើងក្រោមអធិបតីភាពរបស់ឯកឧត្តមអ្នកឧត្តមសេនីយ៍សេងយូអនអគ្គនាយកនៃអគ្គនាយកដ្ឋានភស្តុភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកឯកភ្នំខេត្តបាត់ដំបងបន្ទាប់ពីលោកមិលសុផលអភិបាលនៃគណៈអភិបាលស្រុកឯកភ្នំថ្លែងសន្ទរកថាស្វាគមន៍និងធ្វើរបាយការណ៍ជម្រាបជូនអំពីសភាពការទូទៅនិងសកម្មភាពការងារនិងការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យនៅទូទាំងស្រុករួចមកឯកឧត្តមអ្នកឧត្តមសេនីយ៍សេងយូអនបានមានប្រសាសន៍លើកឡើងថាក្រុមការងាររបស់រាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកឯកភ្នំទាំងអស់ដែលទើបបានទទួលភារកិច្ច
ត្រូវផ្សារភ្ជាប់ទំនាក់ទំនងរវាងរាជរដ្ឋាភិបាលជាមួយប្រជាពលរដ្ឋតាមរយៈការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋនៅកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណនិងកម្មវិធីកំណែតម្រង់នានារបស់រាជរដ្ឋាភិបាលដើម្បីឲ្យប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានបានជ្រួតជ្រាបចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការថែរក្សាសន្តិភាពស្ថិរភាពនយោបាយការកសាងនិងការអភិវឌ្ឍសង្គមជាតិជាមួយនោះដែរត្រូវខិតខំស្វែងយល់ដោយផ្ទាល់អំពីស្ថានភាពនៃជីវភាពសង្គមនិងជីវភាពប្រជាពលរដ្ឋនៅតាមមូលដ្ឋានតាមរយៈការរៀបចំវេទិកាសាធារណៈនិងការចុះប្រស្រ័យដោយផ្ទាល់ជាមួយគ្រួសារប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋដែលជួបប្រទះការលំបាកខ្វះខាតនិងក្រុមជនងាយរងគ្រោះនានានៅតាមបណ្ដាមូលដ្ឋានត្រូវបន្តខិតខំប្រមូលនៅរាល់យោបល់សំណើសំណុំពររបស់ប្រជាពលរដ្ឋដើម្បីរួមគ្នាសិក្សានិងរិះរោចវិធានការដោះស្រាយប្រកបដោយការទទួលខុសត្រូវក្នុងការឆ្លើយតបតម្រូវការរបស់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលានិងមានប្រសិទ្ធភាពឯកឧត្តមអ្នកឧត្តមសេនីយ៍សេងយូអនបានផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ថ្នាក់ត្រូវពង្រឹងសាមគ្គីភាពផ្ទៃក្នុងបង្កើនការប្រស្រ័យទាក់ទងពង្រឹងរបៀបរបបធ្វើការងារនិងរួមសហការគ្នាក្នុងការអនុវត្តទូនាទីភារកិច្ចឲ្យបានល្អប្រកបដោយដំណាលភាពនិងគណនេយ្យភាពខិតខំពុះពៀបំពេញការងារឲ្យសម្រេចបានសមិទ្ធផលដ៏ត្រចះត្រចង់ថ្មីថ្មីបន្ថែមទៀតឯកឧត្តមអ្នកឧត្តមសេនីយ៍ហ៊ូសកុនអគ្គស្នងការរងនគរបាលជាតិនិងជាប្រធាននាយកដ្ឋានកណ្ដាលនគរបាលព្រំដែនតំណាងឯកឧត្តមអ្នកឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់ទទួលសំណងអគារប៉ុស្តិ៍នគរបាលការពារព្រំដែនគោកចំនួន3និងផ្ទះបាយចំណុះវរៈសេនាតូចលេខ911និងវរៈសេនាតូចលេខ815ប្រចាំខេត្តបន្ទាយមានជ័យដែលជាអំណោយដល់ថ្លៃថ្លាបំផុតរបស់ឯកឧត្តមអ្នកឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិឯកឧត្តមអ្នកឧត្តមសេនីយ៍ហ៊ូសកុនបានថ្លែងនូវការកោតសរសើរយ៉ាងជ្រាលជ្រៅបំផុតចំពោះកងកម្លាំងនគរបាលការពារព្រំដែនគោកទិសភូមិភាគទី5ខេត្តបន្ទាយមានជ័យទាំងអស់អនុវត្តឲ្យបានម៉ឺងម៉ាត់នៅគោលការណ៍បទបញ្ជាណែនាំរបស់រាជរដ្ឋាភិបាលរបស់ក្រសួងមហាផ្ទៃនិងអគ្គស្នងការនគរបាលជាតិដែលបានប្រគល់ជូនក្នុងការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមជូនប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ព្រំដែនត្រូវសហការឲ្យបានជិតស្និទ្ធជាមួយកងយុទ្ធពលខេមរភូមិន្ទអង្គភាពស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធនានារក្សាស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមជូនប្រជាពលរដ្ឋនិងប្រទេសជាតិបានល្អប្រសើរគួរឲ្យមោទនភាពក្រៃលែងឯកឧត្តមបានជំរុញឲ្យគ្រប់បណ្ដាប៉ុស្តិ៍នគរបាលការពារព្រំដែនគោកប្រចាំខេត្តបន្ទាយមានជ័យទាំងអស់យកចិត្តទុកដាក់សម្អាតថែទាំលេណដ្ឋានជំរកស្នាក់នៅគ្រឿងឧបករណ៍សម្ភារៈដែលក្រសួងនិងអគ្គស្នងការរដ្ឋាភិបាលនគរបាលជាតិបានបំពាក់ក្នុងនោះសំណង់អគារប៉ុស្តិ៍និងផ្ទះបាយទើបសាងសង់ថ្មីនេះត្រូវថែរក្សាឲ្យបានល្អតមកគណៈអធិបតីបានចុះហត្ថលេខាលើកំណត់ហេតុប្រគល់ទទួលនិងកាត់ខ្សែបូដាក់ឲ្យប្រើប្រាស់ជាផ្លូវការចាប់ពីពេលនេះតទៅឯកឧត្តមមានមករាប្រធានសាលាដំបងខេត្តកោះកុងនិងឯកឧត្តមរស់សារ៉ាំព្រះរាជអាជ្ញានៃអាយកាអមសាលាដំបងខេត្តកោះកុងបានអញ្ជើញដឹកនាំសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2020និងលើកទិសដៅបន្តឆ្នាំ2021របស់សាលាដំបងនិងអាយកាអមសាលាដំបងខេត្តកោះកុងនៅសាលាដំបងខេត្តកោះកុងឯកឧត្តមមានមករាលើកឡើងថាក្នុងឆ្នាំ2020កន្លងមកនេះសាលាដំបងខេត្តកោះកុងបានចាត់ការសំណុំរឿងបានរួចរាល់ចំនួន432សំណុំរឿងក្នុងចំណោមសំណុំរឿងសរុបចំនួន460សំណុំរឿងបើគិតជាភាគរយស្មើនឹង 93.91% រីឯសេសសល់29សំណុំរឿងកំពុងពិនិត្យចាត់ការឆ្នាំ2021នេះនឹងចេញសាលក្រមបានចំនួន533សាលក្រមឯកឧត្តមក៏បានចាត់ទុកការប្រឹងប្រែងរបស់អ្នកច្បាប់ក្រមអវត្តទាំងអស់ថាជាសមិទ្ធផលការងារវិស័យកិច្ចការតុលាការទទួលបានលទ្ធផលដ៏ល្អក្រៃលែងតបតាមគោលការណ៍ដោះស្រាយការកកស្ទះសំណុំរឿងរបស់ក្រសួងយុតិធធឯកឧត្តមរស់សារ៉ាំបានថ្លែងថាក្នុងនាមអាយកាអមសាលាដំបងខេត្តកោះកុងសូមសម្ដែងនូវការកោតសរសើរដោយស្មោះជូនចំពោះឯកឧត្តមប្រធានសាលាដំបងលោកអនុប្រធានសាលាដំបង
លោកព្រះរាជអញ្ញាលោកលោកស្រីចៅក្រមនិងមន្ត្រីពាក់ព័ន្ធបម្រើការក្នុងសាលាដំបងទាំងអស់ចំពោះការខិតខំប្រឹងប្រែងធ្វើការងារប្រកបដោយការទទួលខុសត្រូវខ្ពស់អស់រយៈពេលពេញមួយឆ្នាំកន្លងមកនេះក្នុងបុព្វហេតុផ្ដល់សេវាយុតិធធជូនប្រជាពលរដ្ឋរបស់យើងឯកឧត្តមបានបន្តទៀតថាអ្វីជាចំណុចសំខាន់ក្នុងអង្គសន្និបាតនេះគឺការបូកសរុបការងារនិងការកំណត់ផែនការសម្រាប់អនុវត្តក្នុងឆ្នាំថ្មីដើម្បីរួមគ្នាដោះស្រាយគោលដៅផ្ដល់សេវាយុតិធធជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សប្រកបដោយសមភាពសច្ចភាពនិងជឿទុកចិត្តពីសំណាក់ប្រជាពលរដ្ឋលើប្រព័ន្ធតុលាការយើង។